ហើយបាទសួស្តីអ្នកនរគ្នាឥឡូវគឺយើងមកបន្តការពីមេរៀនមុនប៉ុន្តែយើងសរុបលក្ខណៈជាអត្ថបទមួយណាយើងបន្តគឺពីការមេរៀនមុននោះនីស៊ូណាគួររិនមួយវិញទៀតនីជាយោជីខូរិនគឺយើងបានពីមេរៀនហ្នឹងមែនអត់អូខេតោះឥឡូវយើងមកមើលអត្ថបទយើងហើយមកយើងមករៀននៅពាក្យអូយើងមករៀនបកប្រែបដាយើងអានជាមួយនឹងខ្ញុំបាទបដាណាអូខេតោះโอเคតោះឥឡូវយើងមករៀនអានទាំងអស់គ្នាហើយយើងរៀនបកប្រែមួយមួយណាចឹងទី1គឺយើងរៀនអានសិនសារពាក្យទាំងអស់នេះគឺយើងធ្លាប់រៀនហើយទាំងអស់គ្នាហើយហើយកាលពីវីដេអូមុនមុនណាអូខេតោះឥឡូវយើងចាប់ផ្ដើមរៀនអាន王小敏今年五岁他家有四口人爸爸妈妈弟弟和我他爸爸今年三十五岁在公司工作是职员他妈妈今年三十二岁是老师他弟弟今年也五岁他们是双胞胎 OK 到好了延安马当天王小敏今年五岁他家有四口人爸爸妈妈弟弟和我他爸爸今年三十五岁在公司工作是职员他妈妈今年三十二岁是老师他弟弟今年也五岁他们是双胞胎 OK 打了一个某人安还能把白等阿克尼王小敏王小敏可以说的把王小敏今年五岁今年能够去哪里五岁可以把去哪里真王小敏今年五岁ឆ្នាំនេះ王小敏មានអាយុ5ឆ្នាំ他家有四口人他នឹងគឺគាត់ជាផ្ទះយោមាន4ខោរនឹងសមាជិកអញ្ចឹងផ្ទះរបស់គាត់មានសមាជិកចំនួន4នាក់តោះឥឡូវមានពីណាគេខ្លះប៉ាប៉ាម៉ាម៉ាអញ្ចឹងលោកប៉ាអ្នកម៉ាក់ទីទី和我 OK អញ្ចឹងទីទីនឹងគឺបងប្រុស和我ហើយនឹងខ្ញុំណា OK ហើយនឹងបងរបស់គាត់មួយទៀតថាប៉ាប៉ា今年35 岁 OK អញ្ចឹងប៉ារបស់គាត់នឹងឆ្នាំនេះគឺមានអាយុ35ឆ្នាំចាយកុងស៊ឺកុងជួកុងស៊ឺនឹងគឺក្រុមហ៊ុនចំណែកអាកុងជាត់ហ្នឹងគឺធ្វើការអញ្ចឹងធ្វើការនៅឯក្រុមហ៊ុនសិជីយឿនគឺជាបុគ្គលិកម្នាក់ថាម៉ាម៉ា今年32岁អញ្ចឹងចំណែកឯម៉ាក់របស់គាត់ហ្នឹងឆ្នាំនេះ32គឺ32ឆ្នាំហើយមានអាយុ32ឆ្នាំហើយសិឡាវស៊ីគឺជាគ្រូបង្រៀនថាទីទី今年也五岁អញ្ចឹងប្អូនប្រុសរបស់គាត់ហ្នឹងគឺឆ្នាំនេះក៏អាយុ5ឆ្នាំដែរថាមិនសិស្ងបោថៃអញ្ចឹងពួកគាត់ទាំងពីរនេះគឺជាកូនភ្លោះអូខេអញ្ចឹងអ្នកទាំងអស់គ្នាឥឡូវយើងបកប្រែរួចហើយណាអញ្ចឹងសូមអ្នកទាំងអស់គ្នាអានមួយមួយ